មត្ថកិច្ចចាប់ជនសង្ស័យ3នាក់លួចប្រើឧបករណ៍ឆក់សត្វព្រៃនៅក្នុងស្រុកអូរ៉ាល់ជនសង្ស័យចំនួន3នាក់ត្រូវនគរបាលស្រុកអូរ៉ាល់ចាប់ខ្លួនកាលពីវេលាទៀបភ្លឺថ្ងៃអាទិត្យម្សិលមិញក្រោយពីពួកគេបានលួចប្រើឧបករណ៍ឆក់ដើម្បីចាប់សត្វព្រៃនៅចំណុចអូររំចាខុំតាសាលស្រុកអូរ៉ាល់បើតាមសមត្ថកិច្ចបន្ទាប់ពីមានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋថាមានជនល្មើស3នាក់ទៅរីអន្ទាក់ឆក់យកសត្វព្រៃរួចមកសមត្ថកិច្ចក៏ចោះទៅដល់ទីតាំងជាក់ស្ដែងរួចក៏ឃើញជនល្មើសចំនួន3នាក់ហើយក៏ធ្វើការខាត់ខ្លួននិងរឹបអវត្ថុតាងមួយចំនួនដូចជាម៉ាស៊ីនអង្វ័រទ័រចំនួន2គ្រឿងអាកុយចំនួន3គ្រឿងបង្គោលសម្រាប់រាយខ្សែភ្លើងចំនួន62ម៉ូតូ3គ្រឿងនិងទូរស័ព្ទដៃ3គ្រឿងលោកវរៈសណីត្រីសុខបុនធឿនអធិការស្រុកអូរ៉ាល់បានមានប្រសាសន៍ថាជនសង្ស័យទាំង3នាក់នោះទី1គឺមានឈ្មោះសៀកសួនអាយុ37ឆ្នាំមានទីលំនៅនៅស្រុកថ្មគោលខេត្តបាត់ដំបងទី2ឈ្មោះសំកុយ៉ារស់នៅភូមិអង្ជ័យស្រុកឈូកខេត្តកំពតនិងទី3ឈ្មោះឈៀងហ៊ឿនរស់នៅស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺបច្ចុប្បន្នក្រុមអ្នកលួចឆក់សត្វព្រៃទាំង3នាក់ត្រូវបាននាំខ្លួនយកទៅកាន់អធិការដ្ឋានស្រុកអរ៉ាល់ដើម្បីធ្វើការសាកសួរនិងបញ្ជូនសំណុំរឿងទៅកាន់តុលាការ